បាទជំរាបសួរបាទពុកម៉ែបងប្អូនបាទដែលមានបំណងបាទចង់ដាំកូនទុរេនបាទពូជម៉ាន់ថងបាទទឹកដោះគោស្ងួតអានេះគឺខ្នាតគល់ធំបងប្អូនគល់ធំអញ្ចឹងវាងាយស្រួលដាំបាទដាំមិនរើសដីងាយស្រួលនឹងថែទាំនិងឆាប់បានផលបាទបើសិនជាបងប្អូនបាទមានចំណាប់អារម្មណ៍ចង់ដាំបាទពូជទុរេនម៉ាន់ថងទឹកដោះគោស្ងួតគល់ធំឆាប់បានផលតាមរយៈពេលតែ3ឆ្នាំ3ឆ្នាំកន្លះអាចទទួលផលហើយដីរបាយខ្សាច់បាទដីរបាយខ្សាច់ដីរបាយខ្មៅអីគឺយើងដាក់ទៅវាអត់មានចេះរើសដីទេព្រោះអីវានឹងធន់ជំងឺអញ្ចឹងដើមវាគឺគល់វាធំធំមែនទែនអញ្ចឹងបើសិនជាបងប្អូនបាទចង់ដាំទុរេនម៉ាន់ថងបាទគល់ធំតកុដធំយកទៅដាំបាទសូមអាចទំនាក់ទំនងខ្ញុំបានខ្ញុំបាទមានសេវាកម្មបាទដឹកជញ្ជូនដល់ទីកន្លែងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទខ្ញុំមកបានលេខទូរស័ព្ទខ្ញុំគឺខ្ញុំដាក់នៅខាងលើអញ្ចឹងបើសិនជាបងប្អូនបាទចង់បានពូជបាទខ្នាតតូចខ្នាតធំអញ្ចឹងបងប្អូនអាចទំនាក់ទំនងខ្ញុំបានហើយត្រេននេះគឺយើងងាយថែទាំបាទងាយថែទាំមែនទែនអញ្ចឹងវានឹងធន់ជំងឺបាទធន់ជំងឺបើសិនជាបងប្អូនអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទខ្ញុំខាងលើ។